បងប្អូនទាំងអស់គ្នានេះគឺជារឿងដែលគួរឲ្យព្រួយបារម្ភខ្លាំងមែនទែនដូចឥឡូវនៅក្នុងប្រទេសចិនគេចាប់ផ្ដើមដាក់ឲ្យប្រើប្រាស់រថយន្តដែលបើកបរដោយខ្លួនឯងហើយយកវាមកធ្វើជាតាក់ស៊ីបានហើយបងប្អូនដែលមិនទាន់មានឧបករណ៍ដាក់សាគូតាមឡានចឹងពេលនេះអាចជ្រើសរើសជាមួយនឹងឈុតនេះដែលមានមុខងារ all in one ដូចជាដោយកង់ដោះកង់សប់កង់ប៉ះកង់ថ្លឹងកង់ឡានម៉ាកល្បី iFender ទំនាក់ទំនងទិញតាមរយៈ page iFender brandដោយនៅក្នុងវីដេអូមួយនេះអញ្ចឹងក្មេងស្រីម្នាក់បានហៅតាក់ស៊ីដោយខ្លួនឯងហើយតាក់ស៊ីនោះទីតោតគឺបើកបរដោយស្វ័យប្រវត្តិដោយមិនចាំបាច់ត្រូវការអ្នកបើកបរដូចមុនទៀតទេមានតែឡានមួយគឺការស្រ័យតែម្ដងដោយគេអាចធ្វើការ control បានតាមរយៈបច្ចេកវិទ្យាដែលភ្ជាប់ជាមួយនឹង cloud ដោយរថយន្តមួយនេះអញ្ចឹងមានក្មេងស្រីម្នាក់គាត់បានហៅរថយន្តមួយនេះដោយប្រើប្រាស់ smartphone ហើយនៅពេលដែលឡានតាក់ស៊ីមកដល់គេគ្រាន់តែធ្វើការវាយលេខកូដដែលបញ្ជាក់នៅតាម smartphoneគឺអាចធ្វើការលុបសោចូលទៅអង្គុយបានហើយហើយយើងអាចធ្វើការសេតទីតាំងដើម្បីឲ្យរថយន្តនោះដឹកយើងទៅតំបន់ណាមួយបានដែលនេះគឺជាបច្ចេកវិទ្យាមួយដែលគេកំពុងតែដាក់នៅប្រើប្រាស់នៅក្នុងប្រទេសចិនហើយបើយោងតាម Reuters ដែលបានចុះផ្សាយកាលពីថ្ងៃទី3កក្កដាឆ្នាំ2024នេះក្រសួងនៅប្រទេសចិនគេបានជ្រើសរើសយកតំបន់ចំនួន20ហើយសម្រាប់ដាក់ដំណើរការរថយន្តគ្មានមនុស្សបើកនៅទីក្រុងប៉េកាំងនិងសៀងហៃដែលជាផ្នែកធំបំផុតដែលត្រូវដាក់បញ្ចូលមុនគេហើយនៅឆ្នាំ2026វិញគេនឹងដាក់វាប្រើប្រាស់កាន់តែពេញលេញនិងដាក់ដំណើរការរថយន្តដែលគ្មានមនុស្សបើកនេះកាន់តែច្រើនថែមទៀតដែរនេះគឺជាដំណឹងមួយដែលយើងគិតថាថ្ងៃខាងមុខទៅមនុស្សយើងនឹងបាត់បង់ការងារកាន់តែច្រើនជាពិសេសគឺអ្នករត់តាក់ស៊ីតែម្ដងដោយសារតាក់ស៊ីនៅពេលនេះអាចបើកបរបានដោយខ្លួនឯងហើយវាអាចកំណត់ទីតាំងបានទៀតសម្រាប់បងប្អូនទាំងអស់គ្នាវិញយកឃើញយ៉ាងណាដែរហើយគិតថាតាក់ស៊ីមួយនេះនឹងមកដល់ស្រុកខ្មែរយើងឆាប់ឆាប់ឬក៏រយៈពេលយូរទៀតដោយសារតែពេលនេះនៅក្រៅប្រទេសគឺគេចាប់ផ្ដើមប្រើប្រាស់ហើយហើយវាបានប៉ះពាល់ទៅដល់ការងាររបស់មនុស្សយើងច្រើនខ្លាំងមែនទែនចាប់ក្រហមនិងចៃប្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសសេរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ